โอเคបាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះសូមថតវីដេអូកូនមាន់វិញម្ដងកូនមាន់នេះចំនួនវាប្រហែលជា70ក្បាលនៅក្នុងទ្រុងមួយនេះតែខ្ញុំអត់ទាន់បានធ្វើវ៉ាក់សាំងវាដូចសារទៅបណ្ដាក់មកតែថ្ងៃនេះនឹងធ្វើវ៉ាក់សាំងហើយព្រោះតែអត់បានថតពីរបៀបធ្វើវ៉ាក់សាំងអីទេគ្រាន់តែចង់បង្ហាញថានេះជាកូនមាន់ដែលវាញាស់ដែលយើងប្រើទូញាស់528ក្រាមហើយមើលទៅសុខភាពវាគឺល្អមែនទែនវាដូចលាស់បានល្អហើយទូខ្ញោនឹងខ្ញុំទិញពីកសិដ្ឋានទី28របស់លោកពូពើសម្បត្តិចាញោហើយនឹងគឺវាល្អហើយក្នុងនោះក៏មានកូនទាលីមួយដែរដូចថាកូនទានឹងលើមុននឹងពងវាពងទៅមេក្រាបហើយអាទាផ្សេងនឹងចូលទៅពងថ្មីពងដល់មកក្របនោះតែអាមេវាក្រាបអាទីញោអស់ហើយវានៅចាំយកទុកឲ្យមេផ្សេងក្រាបដល់ពេលមេស៊ីក្រាបទៅវិញញាស់ដែរទៅក៏យូរវាមកដាក់នៅនឹងមកចឹងដោយមួយគេដែរហើយនេះគឺកូនមាន់ដែលញាស់បានអាយុវាមួយអាទិត្យហើយហើយនេះត្រូវធ្វើវ៉ាក់សាំងញូកាសដែរតាមពិតត្រូវ3សប្តាហ៍បើធ្វើញូកាសប៉ុន្តែដោយសារតែខ្ញុំអត់បានធ្វើវ៉ាក់សាំងអត់វ៉ាក់សាំងអត់ទាល់តែវា100ក្បាលហ្មងបងខ្ញុំទិញយកមកធ្វើម្ដងហើយអានេះប្រហែលជាជុល60ក្បាលខ្ញុំអត់បានធ្វើវ៉ាក់សាំងអត់ទេចាំធ្វើសាជុំគ្នាជាមួយនឹងមុនទឹកក្រោយបានធ្វើតែអាទិត្យនេះរំលឹកញូកាសជាមួយនឹងពួកនេះដែរចំណែកអានេះគឺអាយុវាបានជុល3សប្តាហ៍20ក្បាលជាងអូមិន3សប្តាហ៍ទេអានេះ2សប្តាហ៍ច្រឡំអាមុននេះគឺមួយសប្តាហ៍ហើយអាថតមុនគេនេះគឺទឹកញាស់ចំណែកនេះទៅ3សប្តាហ៍តែមិនដាក់ចំណេស៊ីទេហើយគេកំងរួចហើយប៉ុន្តែកំងបានតែប្រហែលក្បាលនឹងដូចតែផ្សេងផ្សេងទៀតទុកខ្លួនឯងយកទៅប្រឡែងនៅនោះប្រហែលជា100ក្បាលហើយលេងនៅក្នុងទ្រុងសម្រាប់មន់សាច់ដោយសារតែខែនេះគឺតម្រូវការខ្ពស់ហ្មងគុណមន់គុណមន់នេះគឺគេចិញ្ចឹមគេទិញចាប់ពីខែនេះទៅនេះយកទៅទុកដល់ខែ3ខែ4ឬក៏ខែ2នេះចាប់ដើមមន់ទៅត្រូវថ្លៃមន់ត្រូវប៉ាន់ជាងម្នាក់ម្នាក់សម្រាប់ទិញប៉ុន្តែដោយសារតែខ្ញុំមានអត់គ្រប់ចឹងទៅអាចផលិតឲ្យពួកគាត់បានទេចឹងផលិតដើម្បីខ្លួនឯងតែជាទាំងអស់នេះគឺទុកនៅក្នុងរោងខ្លួនឯងហ្មងបើតែយើងផលិតជាមន់សាច់វិញសម្រាប់លក់ហើយតម្លៃនៅលើទីផ្សារគឺធម្មតាសប្តាហ៍នេះគឺ17,000ក្នុង1គីឡូក្រាមហើយមានធ្លាក់ចុះក្រោមនឹងទេតម្លៃគឺថេរមែនទែនដល់ខែទីណាក៏ត្រឹម16,000 15,000យ៉ាងជាបំផុតហើយឥឡូវនេះគឺការចិញ្ចឹមមន់នេះគឺឃើញថាកាក់កបច្រើនជាមួយតម្លៃឯងវាអត់ធ្លាក់ចុះយើងធ្វើយើងអាចចិញ្ចឹមបានគ្រប់គុំជីវភាពយើងបានចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបង្ហាញពីកូនមាន់ហើយវាទីចំណៃល្អមែនទែនអរគុណច្រើនជ្រាបលាបងប្អូនគឺបាយ